អ្នកខ្ញុំសដាវ៉ាន់សូមអនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិមត្តរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីកិច្ចសម្ភារសេដ្ឋកិច្ចរបស់ BTV នៅសប្តាហ៍មួយដងលោកអ្នកតែងតែជួបជាមួយនឹងវាគ្មិនកិត្តិយសដែលមកចែករំលែកនូវបទពិសោធន៍ពាក់ព័ន្ធជាមួយនឹងជ្រុងនីមួយៗជុំវិញទៅនឹងវិស័យសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងឃើញហើយថា SME សហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាគឺជាចំណែកមួយនៅក្នុងការជំរុញនូវសេដ្ឋកិច្ចរបស់កម្ពុជាមានការយកចិត្តទុកដាក់ខ្ពស់ពីរដ្ឋាភិបាលកម្ពុជាតាមរយៈការផ្តល់នូវគោលនយោបាយសំខាន់ៗជាច្រើនលើកទឹកចិត្តឲ្យបណ្ដាម្ចាស់សហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាខិតខំពង្រឹងសមត្ថភាពបន្ថែមដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារនៅក្នុងនិងក្រៅប្រទេសទស្សនវិជ្ជានៅក្នុងថ្ងៃនេះយើងលើកយកជ្រុងមួយនៃ SME គឺពាក់ព័ន្ធទៅនឹងការពង្រឹងនូវគុណភាពចំណីអាហារចង់ដឹងថាតើរហូតមកដល់ពេលនេះគុណភាពឬក៏ស្តង់ដារចំណីអាហារនៅក្នុងស្រុកបើមានកម្រិតបែបណាយើងនឹងមានវាគ្មិនកិត្តិយសគឺលោកសុងខេងលៀនដែលជានាយកឬក៏ប្រធានក្រុមហ៊ុន CSL ដែលលោកនឹងចូលខ្លួនមកបកស្រាយទៅនឹងអ្វីទៅដែលជាសុវត្ថិភាពចំណីអាហារហើយនៅលើទីផ្សារលោកអាចបញ្ជាក់បានទេថាតើកម្រិតនៃផលិតផលឬក៏ចំណីអាហាររបស់កម្ពុជាប្រភេទ SME ហ្នឹងស្ថិតនៅក្នុងកម្រិតបែបណាដែរដូច្នេះខ្ញុំសូមស្វាគមន៍វត្តមានវាគ្មិនកិត្តិយសដូចតទៅជំរាបសួរលោកខេងលៀនចា៎បាទជំរាបសួរប្រតិកម្មហើយនឹងទស្សនិកជនទាំងអស់គ្នាខ្ញុំឈ្មោះសុងខេងលៀនជាប្រធានគ្រប់គ្រងរបស់សហគ្រាស CSL ដែលផលិតនៅអាហារសម្រន់សម្រាប់ចែកចាយនៅក្នុងទីផ្សារក្នុងប្រទេសផងជើងចាលោកខេងលៀនជាដំបូងចង់ឲ្យលោកបញ្ជាក់អំពីក្រុមហ៊ុនបន្តិចថា CSL ជាប្រភេទក្រុមហ៊ុនបែបណាហើយជាពិសេសអ្វីដែលលោកបានបញ្ជាក់ថាជាប្រភេទក្រុមហ៊ុនផលិតអាហារសម្រន់ហ្នឹងតើអាហារសម្រន់ទាំងអស់នោះមានជាប្រភេទអ្វីខ្លះដែរបាទក្រុមហ៊ុនរបស់ខ្ញុំមានផលិតអាហារសម្រន់ដូចជាដំណាប់ស្វាយប្រភេទពួកបំពងមានចេកឆាបមានដំឡូងឆាបមានត្រាវប្រភេទពួកលីងមានដូចជាស្វាយចន្ទីហើយនិងសណ្តែកដីលីងស្ដាប់មកតែគឺសុទ្ធតែអាហារសម្រន់ដូចលោកបានមានប្រសាសន៍មែនចា៎អពពន់ជាមួយនឹងផលិតផលទាំងអស់នោះលោកអាចបន្ថែមបានទេថាតើយើងយកវត្ថុធាតុដើមពីខាងណាមកយើងធ្វើដោយខ្លួនឯងពីរបស់ក្រុមហ៊ុនផ្ទាល់ឬក៏យើងប្រមូលទិញវត្ថុធាតុដើមពីបងប្អូនប្រជាកសិករនៅក្នុងស្រុកវត្ថុធាតុដើមដោយសារខ្ញុំជាសិប្បកម្មអញ្ចឹងខ្ញុំអត់មានជំនាញខាងដាំដុះអញ្ចឹងវត្ថុធាតុដើមភាគច្រើនយើងប្រមូលទិញពីកសិករនិងទីផ្សារនៅក្នុងស្រុកមកដូចជាស្វាយយើងយកស្វាយដែលកែល្មៀតពីចេញមកពីកំពង់ស្ពឺយកមកធ្វើហើយចំពោះស្វាយចន្ទីយើងយកមកពីកំពង់ធំហើយចំពោះចេកឬក៏ដំឡូងផ្សេងៗយើងអាចយកមកពីចំពោះខេត្តកំពង់ចាមហើយនិងមណ្ឌលគិរីចា៎បើដូចថាស្ទឹកតែក្នុងផលិតផលក្នុងប្រទេសយើងទាំងអស់បាទទឹកនំលោកសូមបន្ថែមបន្តិចទៀតជុំវិញទៅនឹងការផលិតថាតើវាឆ្លងកាត់ការផលិតដែលមានស្តង់ដារបែបណាហើយបច្ចុប្បន្នទីផ្សារនាំចេញមានទីផ្សារនៅក្នុងស្រុកឬក៏នាំទៅក្រៅស្រុកដែរបាទចំពោះនៅក្នុងទីផ្សាររបស់យើងឥឡូវនេះយើង focus ទៅលើយើងដកដំទៅលើទីផ្សារដែលមាននៅក្នុងស្រុកដែលបច្ចុប្បន្នយើងកំពុងតែធ្វើជាធំហើយចំពោះការផលិតក្នុងនាមខ្ញុំជាអ្នកផលិតចំណីអាហារដើម្បីឆ្លើយតបសុខភាពចំណីអាហារទី1យើងគិតគូរតាំងពីតាក់ទងទៅនឹងរៀបចំតំបន់ផុតគឺយើងតាក់ទងរៀបចំរោងចក្រយើងតើយើងរៀបចំរោងចក្រយើងបែបណាយើងចូលតាមណាវត្ថុដើមចូលតាមណាយើងកែច្នៃកន្លែងណាវិកចប់កន្លែងណាអញ្ចឹងសំខាន់ផុតទីតាំងហេតុអីបានទីតាំងសំខាន់flow ឬក៏ខ្សែវិលកម្មសំខាន់ដោយសារយើងគិតថាកាលណាយើងរៀបអត់ត្រូវធ្វើឲ្យគេថាមានការឆ្លងគ្នាឧទាហរណ៍ថាយើងលាងចិត្តនៅកន្លែងមួយហើយបន្ទាប់មកកន្លែងនេះយកមកប្រើសម្រាប់វិកចប់ឬក៏សម្រាប់ចំអិនអញ្ចឹងធ្វើមានការឆ្លងមិនថាតែប៉ុណ្ណឹងយើងគិតគូពីតាក់ទងវត្ថុធាតុដើមដូចមិញកញ្ញាសួរខ្ញុំថាតើវត្ថុដើមពីណាមកហ្នឹងគឺការសំខាន់ព
ពីព្រោះវត្ថុដើមកាលណាយើងយកមកវាមិនបានត្រឹមត្រូវធ្វើឲ្យវត្ថុដើមហ្នឹងមាននៅហានិភ័យផ្សេងផ្សេងនៅក្នុងសម្រាប់អាហារយើងហានិភ័យសំខាន់ក្នុងអាហារដែលគិតគូរមានហានិភ័យគីមីហានិភ័យជីវសាស្ត្រហើយនិងហានិភ័យរូបសាស្ត្រចា៎យើងធ្វើម៉េចដើម្បីការពារវាយើងត្រូវនៅប្រភពដែលច្បាស់លាស់ថាតើប្រភពហ្នឹងមកហើយយើងត្រូវពិនិត្យយ៉ាងម៉េចដែរបន្ទាប់មកយើងមានទីតាំងរៀបចំកន្លែងត្រឹមត្រូវហើយយើងមានអ្នកគ្រប់គ្រងល្អហើយយើងត្រូវរៀបចំបុគ្គលិកផងយើងឲ្យគាត់យល់ដឹងពីអនាម័យថាតើដើម្បីយើងផលិតអាហារសម្រាប់អ្នកប្រើប្រាស់យើងត្រូវគ្រប់លើលក្ខខណ្ឌអីសោះឧទាហរណ៍ថាគាត់មុនជិងទប់ទឹកតើគាត់ធ្វើយ៉ាងម៉េចគាត់ត្រូវលាងដៃមុនចូលកន្លែងផលិតកម្មគាត់ត្រូវលាងដៃមុនចូលកន្លែងផលិតកម្មគាត់ត្រូវពាក់មួកគាត់ត្រូវដោះគ្រឿងអលង្ការចេញគាត់ត្រូវកាត់ចុងដៃឲ្យខ្លីបាទនឹងជាបុគ្គលអនាម័យតើខ្លួនដែលយើងទាំងអស់គ្នាសូម្បីតែយើងនៅផ្ទះក៏ដូចគ្នាពេលយើងចេញទៅទប់ទឹកក៏យើងត្រូវលាងដៃយើងមុនអាហារក៏យើងត្រូវលាងដៃហើយមែនទែនទៅយើងតែងតែរៀននៅកុមារក៏លោកគ្រូឬអ្នកគ្រូបានអប់រំដែរថាមុននឹងញ៉ាំបាយត្រូវលាងដៃបាទលាងដៃនឹងសាប៊ូមិនលាងដៃនឹងទឹកធម្មតាទេបាទបន្ទាប់មកទៀតមកបុគ្គលិកល្អវត្ថុធាតុដើមល្អកន្លែងទីតាំងល្អប៉ុន្តែយើងកុំភ្លេចពេលការផលិតយើងត្រូវការត្រួតពិនិត្យចា៎បាទគ្រប់តាំងចាប់ដើមរហូតតាំងពីយើងទទួលវត្ថុធាតុដើមកែច្នៃរហូតដល់សម្បកវិកចប់ដូចហើយត្រូវការពិនិត្យទាំងអស់គ្រប់ដំណាក់កាលចា៎បាទមែនតើទៅនេះខ្ញុំបានស្ដាប់លោកមានប្រសាសន៍គឺយើងគិតអំពីអនាម័យស្តង់ដាសុវត្ថិភាពចំណីអាហារតើតោងកន្លែងនេះយើងបានលើកឡើងហើយថាយើងនិយាយអំពីសុវត្ថិភាពចំណីអាហារនៅក្នុងស្រុកជាពិសេសគឺផ្នែក SME នឹងតែម្ដងចង់ឲ្យលោកបញ្ជាក់បន្តិចដោយសារតែលោកជាប្រធានក្រុមហ៊ុនហើយយើងផ្ដោតទៅលើផលិតផលក្នុងស្រុកស្រាប់ហើយយើងបានគិតអំពីស្តង់ដារចំណីអាហារថែមទៀតតើសុវត្ថិភាពចំណីអាហារវាមានអត្ថប្រយោជន៍បែបណានៅក្នុងការជំរុញឲ្យ SME យើងមានដំណើរការកាន់តែល្អបាទអរគុណច្រើនសំណួរល្អមួយហើយជាចំណុចមួយដែលខ្ញុំចង់ចែករំលែកទៅដល់ទស្សនិកជនដែរធម្មតាការផលិតអាហារយើងមានការចាំបាច់មែនទែនសម្រាប់គិតគូរសុខភាពអ្នកប្រើប្រាស់ពីព្រោះយើងអ្នកផលិតយើងមិនអាចផលិតអាហារដើម្បីលក់ដើម្បីយកទៅប្រាក់ចំណេញតែប៉ុណ្្នឹងទេយើងត្រូវគិតគូរពីសុខភាពគាត់ពីព្រោះតាក់ទងមែនទែនអ្វីដែលខ្ញុំយល់គឺហើយនឹងបបិសោតដែលខ្ញុំធ្លាប់ធ្វើការកន្លងមកជាមួយនឹងក្រុមហ៊ុនអន្តរជាតិធំធំគឺសុវត្ថិភាពចំណីអាហារគឺជាមូលដ្ឋានគ្រឹះមួយក្នុងការផលិតចំណីអាហារពីព្រោះយើងរស់ស៊ីយើងមិនរស់ស៊ីរយៈពេលខ្លីរយៈពេលវែងអញ្ចឹងដើម្បីឲ្យគេទទួលស្គាល់នៅផលិតផលផងយើងគេហូបម្ដងគេឈឺគេមានបញ្ហាគេអត់ហូបទៀតទេអញ្ចឹងរាល់ការចំណាយផ្សេងៗរបស់យើងកន្លងមកអាចនឹងជាបោះចោលអញ្ចឹងសុវត្ថិភាពចំណីអាហារជាការចាំបាច់សម្រាប់អ្នកផលិតដើម្បីធ្វើម៉េចផលិតឲ្យមានសុវត្ថិភាពដល់អ្នកប្រើប្រាស់ដោយគាត់ហូបហើយនៅក្រោយគាត់គិតថាអូយើងមានភាពទូខត្រូវនឹងការផលិតអញ្ចឹងគាត់នឹងអាចទៅទិញតទៀតហើយមួយទៀតដែរវាជាចំណុចដែលអាចប្រគល់ប្រជែងជាមួយនឹងអីវ៉ាន់នាំចូលពីខាងក្រៅប្រទេសចា៎ចា៎ដោយសារយើងទាញនៅចំណាប់អារម្មណ៍ឲ្យប្រជាជនយល់ថាការផលិតក្នុងស្រុកយើងក៏គ្រប់នៅវិជ្ជាជីវៈណាគ្រប់នៅអនាម័យអញ្ចឹងគិតពីគូសុខភាពប្រជាជនយើងដែរអញ្ចឹងយើងអាចប្រកួតជាមួយអ្នកមកពីខាងបានដែរចា៎បានន័យថាយើងអាចទាំងចែកចែកក្នុងស្រុកផងហើយយើងអាចទទួលស្គាល់ពីអន្តរជាតិដែលយើងអាចមានឱកាសក្នុងការនាំចេញពង្រីកអាជីវកម្មយើងបន្ថែមសម្រាប់លោកធ្វើកិច្ចការងារនេះច្រើនផងដែរហើយយើងបានជួបជាមួយនឹងដៃគូអន្តរជាតិហើយយើងធ្វើការងារនៅក្នុងស្រុកវាយលុកទីផ្សារនៅក្នុងស្រុកជាដើមលោកអាចបញ្ជាក់បានទេឬក៏អាចបង្ហាញអំពីទស្សនៈផ្ទាល់ខ្លួនថាតើតាមរយៈពេលចុងក្រោយនេះការផលិតនៅប្រភេទផលិតផលអាហារហូបចុកប្រភេទ SME របស់កម្ពុជាពីបណ្ដាសិប្បកម្មរោងចក្រផ្សេងៗទៀតនៅកម្ពុជាតើបានគិតគូរពីសុវត្ថិភាពចំណីអាហារហ្នឹងក្នុងកម្រិតណាមួយដែរ
ខ្ញុំសង្កេតឃើញថាឥឡូវក្នុងផ្សារឥឡូវក៏យើងមានផលិតផលខ្មែរជាច្រើនដែលបានដាក់លក់តាំងនៅលើទីផ្សារស្រុកខ្មែរយើងឥឡូវហ្នឹងហើយដោយសារតាមរយៈរដ្ឋាភិបាលគាត់ជួយគ្រប់គ្រងតាមបច្ចេកទេសជាពិសេសក្រសួងឧស្សាហកម្មសិប្បកម្មគាត់បានជួយខាងបច្ចេកទេសជាច្រើនក្នុងការបង្រៀននិងឲ្យអ្នកផលិតទាំងអស់ហ្នឹងមានចំណេះដឹងជាច្រើនសម្រាប់តកតងផលិតឲ្យមានសុវត្ថិភាពអញ្ចឹងទៅឃើញមានការកើនឡើងបើយើងទីពីមុនមានការកើនឡើងក្នុងការផលិតកិត្តគូពីសុវត្ថិភាពពីរបស់អាហារដោយសារអីដោយសារទីមួយរដ្ឋាភិបាលជួយគ្រប់គ្រងដើម្បីគាត់មានចំណេះដឹងទីពីរអតិថិជនជាចំណុចសំខាន់អតិថិជនគាត់ឥឡូវគាត់រៀងយល់ដឹងច្រើនជាងមុនពេលគាត់ធ្វើអាហារគាត់ថាចង់ធ្វើអាហារណាដែលមានសុវត្ថិភាពដល់គាត់អញ្ចឹងទីមួយគាត់មើលថាតើអាហារហ្នឹងមានឈ្មោះក្រុមហ៊ុនត្រឹមត្រូវអត់មានអាស័យដ្ឋានត្រឹមត្រូវទេមានអាស័យដ្ឋានត្រឹមត្រូវទេមានលេខទំនាក់ទំនងនៅពេលដែលគាត់មានបញ្ហាគាត់អាចទំនាក់ទំនងបានទេហើយមានច្បាប់អនុញ្ញាតទៅអត់អញ្ចឹងដោយសារអតិថិជនក៏ជាចំណុចមួយធ្វើឲ្យគាត់មានការកែប្រែក្នុងការផលិតចា៎បានន័យថាគាត់មានការអភិវឌ្ឍជាងមុនបានន័យថាក៏នៅមានតិចតួចដែរដែលគាត់អត់ទាន់បានចូលរួមនៅក្នុងការផ្ដល់នៅចំណេះហាដែលមានសុវត្ថិភាពដោយសារតែកន្លងទៅយើងបានឃើញព័ត៌មានដែលសមត្ថកិច្ចលោកចុះទៅបង្ក្រាបទីតាំងសិប្បកម្មផលិតនៅចំណេះហាមួយចំនួនដែលខ្វះនៅអនាម័យជាដើមលោកគិតថាចំណុចនេះដោយសារមានបញ្ហាប្រឈមអ្វីខ្លះដែរសម្រាប់អ្នកផលិតទើបគាត់មិនបានចូលរួមជាមួយនឹងសិប្បករឬក៏ក្រុមហ៊ុននៅក្នុងស្រុកផ្សេងៗទៀតដើម្បីធ្វើយ៉ាងណាឲ្យផលិតផលក្នុងស្រុកយើងនឹងមានស្តង់ដារនិងគុណភាពនោះបាទចំពោះករណីហ្នឹងមែនទែនទៅវាវាថាទាំងពីរអ្នកដែលផលិតហើយនឹងអ្នកដែលផលិតហើយនឹងអ្នកជួយបង្ក្រាបដែរចាទីមួយអ្នកខ្ញុំនិយាយពីអ្នកផលិតព្រោះខ្ញុំដឹងអ្នកផលិតចាអញ្ចឹងភីកច្រើនយើងបន្ទោសគាត់ថាពេលជួយបង្ក្រាបយើងបន្ទោសគាត់ក៏ពិបាកថាដោយសារពេលខ្លះគាត់អត់យល់អត់យល់ច្បាប់ថាតើយើងមុននឹងបើកសកម្មយើងត្រូវកាសច្បាប់ខ្លះចាហើយទូនីតិគាត់ជាអាជ្ញាធរនឹងមានសមត្ថកិច្ចដែលបម្រើការងារឲ្យប្រជាពលរដ្ឋយើងនឹងដើម្បីការពារផលប្រយោជន៍ប្រជាពលរដ្ឋតែគាត់មានទូនទីយ៉ាងម៉េចចាឧទាហរណ៍ក្រសួងឧស្សាហកម្មក៏មានទូនទីយ៉ាងម៉េចអ្នកបង្ក្រាបគេហៅបង្ក្រាបនៅផលិតផលខ្លាំងខ្លាយក៏មានទូនទីយ៉ាងម៉េចចាបាទស្ថាប័នព័ត៌មានមានទូនទីយ៉ាងម៉េចអញ្ចឹងន័យមែនទែនទៅបញ្ហាទាំងអស់ហ្នឹងគឺកើតឡើងដោយសារមិនយល់គ្នាអញ្ចឹងដែលខ្ញុំដែលជាចំពោះខ្ញុំសនំពោលថាឲ្យមានការផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយនៅផលប៉ះពាល់និងតម្រូវការផ្សេងផ្សេងក្នុងស្រុកផងយើងចាសប្ដងនេះមិនមែនបានថារដ្ឋាភិបាលមិនខំប្រឹងប្រែងទេគាត់បានខំប្រឹងប្រែងផ្សព្វផ្សាយច្រើនណាស់ហើយប៉ុន្តែចង់បង្កើនការផ្សព្វផ្សាយថែមទៀតជាពិសេសដូចមានសិក្ខាសាលាដែលបញ្ជើញវាគ្មិនមកពីតែជាវាគ្មិនមកពីគប់ស្ថាប័នពាក់ព័ន្ធឧទាហរណ៍ដូចជាក្រសួងឧស្សាហកម្មសិប្បកម្មគាត់ត្រូវមកខាងស្តង់ដាគាត់ត្រូវមកខាងព័ត៌មានគាត់ត្រូវមកបាទខាងអីគេចាក់ស្មាត់គេចាក់តងជំនាញតាក់តងនឹងអង្គើខ្លាំងអីផលផលខ្លាំងខ្លាយគាត់ទៅមកមកដើម្បីអីមិនមកដើម្បីឆ្លុះគ្នាមកដើម្បីផ្សព្វផ្សាយតាមទូនទីគាត់មួយមួយធ្វើយ៉ាងម៉េចណាខាងព័ត៌មានគេធ្វើយ៉ាងម៉េចខាងផលផលខ្លាំងខ្លាយគាត់ធ្វើយ៉ាងម៉េចទូនទីគាត់អញ្ចឹងអ្នកផលិតគាត់ដឹងអូលោកខាងនេះគាត់មានទូនទីចេះយើងដើម្បីធ្វើហ្នឹងយើងត្រូវគ្រប់លក្ខខណ្ឌនេះលក្ខខណ្ឌនេះអញ្ចឹងមែនទែនទៅយើងចង់ឲ្យប្រទេសយើងតែស្អីធ្វើតាមច្បាប់អញ្ចឹងយើងត្រូវឲ្យគាត់ចូលច្បាប់សិនចំណុចនេះគឺសំខាន់មែនទែនដោយដែលលោកឃើញលៀនបានបញ្ជាក់អញ្ចឹងមែនថាត្រូវជួយគ្រប់គ្រងគាត់ទៀតអញ្ចឹងបានន័យថាផលិតផលមួយចំនួនមិនមែនបានថាคล้ายคล้ายទេគ្រាន់ថាគាត់ពេលខ្លះធ្វើទៅអត់ទៅតាមច្បាប់ដែលបានកំណត់ដូចជាអត់មាននីតិវិធីត្រឹមត្រូវអីជាដើមសម្រាប់លោកតួថាតើក្រៅពីការបើកសិក្ខាសាលាផ្សព្វផ្សាយដោយលោកបានលើកឡើងដោយមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធនេះហើយរាជរដ្ឋាភិបាលគួរបន្ថែមគោលនយោបាយអ្វីទៀតដើម្បីជំរុញឲ្យ SME កាន់តែមានការវិវត្តខ្លួនបន្ថែមទៀតឆ្លើយតបទៅនឹងតម្រូវការទីផ្សារក្នុងស្រុកផងក្រៅស្រុកផងហើយខ្លាចជាចំណែកមួយនៅក្នុងការជំរុញសេដ្ឋកិច្ចកម្ពុជាកាន់តែរីកលូតលាស់បន្ថែមទៀត
តាមពិតទៅខ្ញុំឃើញច្បាប់ក្នុងប្រទេសយើងដូចជាច្រើនគ្រប់គ្រាន់ខ្ញុំមិនគិតថាឲ្យមានច្បាប់ទម្លាប់អីថែមទៀតទេសំខាន់បំផុតធ្វើម៉េចបង្កើនចំណេះដឹងក្នុងការអ្នកផលិតនឹងគ្រប់គ្រងឲ្យគាត់យល់ពីសារៈសំខាន់នៃផ្លាកសញ្ញាសារៈសំខាន់នៃច្បាប់ទម្លាប់បើសិនជាគាត់ធ្វើតាមច្បាប់ហើយគ្រប់គ្រាន់តែជួយលើកទឹកចិត្តគាត់យ៉ាងម៉េចចាចាអ្នកដែលមិនទាន់គ្រប់ច្បាប់គ្រប់គ្រាន់ក៏យើងកុំអាបន្ទោសគាត់យើងរកវិធីសាស្ត្រជួយគាត់ឲ្យគ្រប់ប៉ុន្តែដើម្បីគាត់គ្រប់បានតើយើងលើកទឹកចិត្តអ្នកគ្រប់សិនដើម្បីអ្នកគ្រប់នឹងជាគំរូដល់គាត់អញ្ចឹងគាត់ឃើញគំរូល្អអញ្ចឹងគាត់អាចងាកទៅខំប្រឹងប្រែងក្នុងការស្វែងយល់ពីច្បាប់ទម្លាប់ក្នុងការគ្រប់ច្បាប់ទម្លាប់ចា៎នឹងយើងលើកទឹកចិត្តយើងគំថាដូចជាថាលើកអ្នកមួយដែលគ្រប់ឲ្យអ្នកផ្សេងទៀតគាត់គ្រប់តាគាត់ឃើញហើយគាត់ចង់ធ្វើអញ្ចឹងធ្វើមិនលើកគាត់អ្នកគ្រប់ឲ្យបានល្អគឺភិកច្រើនគាត់ចង់បានទីផ្សារទេអញ្ចឹងគាត់បានចង់បានទីផ្សារនៅពេលដែលគាត់ធ្វើគ្រប់ច្បាប់ត្រឹមត្រូវហើយគាត់មានទីផ្សារត្រឹមត្រីល្អអូតូម៉ាទិកខ្ញុំគិតថាអ្នកដែលមានគ្រប់ច្បាប់គាត់ព្យាយាមហ่ะឧទាហរណ៍ថាឥឡូវយើងចូលទៅផ្សារមួយចូលផ្សារមួយទៅរដ្ឋាភិបាលឬក៏ភាគីពាក់ព័ន្ធទៅជជែកជាមួយផ្សារថាបើសិនជាអ្នកឯងអាចដាក់តាំងផលិតផលលក់បាននៅផ្សារលុះត្រាតែឲ្យក្រុមហ៊ុននឹងគាត់គ្រប់ច្បាប់ឲ្យខ្លះណាជាចំណេះហាគាត់ត្រូវមានច្បាប់អនុញ្ញាតពីក្រសួងសាកម្មនិងសិប្បកម្មទីជាចាំបាច់ពីព្រោះគាត់ជាសមីក្រសួងមួយដែលគ្រប់គ្រងគាត់បើអត់មានទេគាត់អ្នកឯងមិនអាចដាក់តាំងនៅផលិតផលអ្នកឯងលក់នៅផ្សារបានទេចា៎សម្បិតផ្សារទំនើបសម្បិតផ្សារយើងហៅផ្សារបែបបុរាណយើងផ្សារធម្មតាបាទដូចជាតាមខែដូចជាតាមផ្សារអូសីតាមផ្សារក៏ដោយកាលណាផលិតផលអត់មានបរិញ្ញាបត្រដែលមិនគួរឲ្យគាត់លក់ទេបាទដោយសារហើយក៏យើងមិនទៅជាចាប់អីអស់ទោសណាប៉ុន្តែអាចយើងថាដោយសារយើងមិនទាន់យល់ច្បាស់យើងអាចហៅគាត់មកអញ្ជើញពួកគាត់នឹងមកស្ដាប់សិក្ខាសាលាមកចូលរួមសិក្ខាសាលាស្ដាប់ពីការផ្សព្វផ្សាយថាគាត់គួរធ្វើម៉េចមិនមែនថាអត់អញ្ចឹងទីទៅដោះចាប់គាត់ដកគាត់ហើយអត់មានផលិតផលខ្មែររួមរៀនជីវិតទេអញ្ចឹងយើងគួរតែណែនាំគាត់គួរបរៀនគាត់បន្តម្ដងពីរដងបីដងបើគាត់មិនព្រមកែប្រែហ្នឹងបើមានវិធានការរដ្ឋបាលផ្សេងៗទៀតចាពិសេសមែនតើបានន័យថាយើងលើកទឹកចិត្តសម្រាប់អ្នកដែលគាត់គោរពទៅតាមច្បាប់គាត់ទទួលបានប្រយោជន៍បង្ហាញថាអ្នកដែលគោរពច្បាប់អាជីវកម្មគ្រប់ច្បាប់គាត់បានប្រយោជន៍ជាងអាជីវកម្មដែលដើរផ្លូវកាត់ជ្រើសនេះគឺសំខាន់មែនតើយើងបង្វែរទៅការកិច្ចការងាររបស់ក្រុមហ៊ុនលោកផ្ទាល់ដែលកំពុងតែធ្វើការងារយ៉ាងស្រស់ស្អាតស្រស់ស្រាំផ្ដល់ទាំងឱកាសការងារជូនទៅដល់បងប្អូនប្រជាពលរដ្ឋផ្ដល់ទាំងចំណូលសម្រាប់អ្នកដែលលក់វត្ថុធាតុដើមដល់ក្រុមហ៊ុនផ្ទាល់លោកមានចក្ខុវិស័យបែបណាដែរសម្រាប់ឆ្នាំបន្តទៀតនៅក្នុងការពង្រីកទីផ្សារសិប្បកម្មរបស់លោកផ្ទាល់សម្រាប់ការលក់ចេញឬក៏សហការទៅខាងក្រៅប្រទេសនោះចំពោះថ្នាក់វិក័យខាងមុខទៀតរបស់សិប្បកម្មខ្ញុំមែនទែនទេខ្ញុំនៅតែមានទស្សនៈវិក័យមួយសំខាន់សម្រាប់សង្គមដែរគឺចង់បានបែងចែកនៅវិធីសាស្ត្រធ្វើការដោយសវត្ថិភាពចំណីអាហារហើយវិធីសាស្ត្រហ្នឹងគឺយើងនឹងអាចរកចំណូលបានខ្ញុំចង់និយាយអញ្ចឹងគឺថាយើងចង់ចែកម្លែកទៅអ្នកដែលផ្សេងៗឲ្យយល់ឃើញថាកាលណាយើងធ្វើតាមច្បាប់កាលណាយើងធ្វើតាមវិធីសាស្ត្រចំណីអាហារយើងនឹងទទួលបាននូវការគាំទ្រពីប្រជាជនបាទហើយចំពោះទេសនាវិស័យទៅខាងមុខទៀតក្រៅប្រទេសខាងខ្ញុំមានបំណងចង់នាំចេញផលិតផលរបស់ខ្ញុំទៅជាពិសេសផលិតផលខ្មែរយើងទៅឲ្យខាងប្រទេសផ្សេងៗនៅសកលលោកទទួលស្គាល់ដែរថាយើងមានផលិតផលល្អប្រកបដោយសុវត្ថិភាពមិនលឺតាមតែគេនិយាយថាបញ្ហាដូចបញ្ហាកើតបាទយើងក៏មានអ្នកផលិតដែលល្អដែរចាអរគុណច្រើនលោកឃើញលៀនជាចុងក្រោយសូមឲ្យលោកមានការផ្ដាំផ្ញើបន្ថែមទៀតជូនទៅដល់បណ្ដាម្ចាស់សហគ្រាសខ្នាតតូចនិងមធ្យមដែលកំពុងតែធ្វើការនៅក្នុងទីផ្សារកម្ពុជាពាក់ព័ន្ធទៅនឹងសុវត្ថិភាពចំណីអាហារបាទជាចុងក្រោយខ្ញុំសូមអរគុណជាច្រើនជាផ្សាយស្ថានីយ៍ទូទាស់ BTV ដែលបានជួយខ្ញុំមកដើម្បីជួយចែកដំណែកហើយនឹងវិធីកោដែលមានវាសពដ៏ល្អហើយអ្នកគ្រប់គ្រងនៅទីនេះដែលជួយចាត់ចែងរៀបចំហើយនឹងទស្សនិកជនទាំងអស់ដែលចំណាយពេលវេលាដើម្បីតាមដានជាចុងក្រោយខ្ញុំសូមផ្ដាំទៅដល់អ្នកផលិត
ផលិតកម្មផ្សេងផ្សេងទៀតយើងគួរតែស្វែងយល់ពីច្បាប់ក្នុងការបង្កើតសិប្បកម្មដើម្បីគ្រប់ច្បាប់ទាំងអស់គ្នាហើយផលិតនៅអាហារដែលប្រកបដោយសុវត្ថិភាពនៅអ្នកមានប្រភពចាសូមអរគុណសាជាថ្មីលោកខេងលៀនដែលបានចូលជាវាគ្មិននៅក្នុងកម្មវិធីយើងនៅថ្ងៃនេះជាពិសេសគឺការចែករំលែកពាក់ព័ន្ធជាមួយនឹងសុវត្ថិភាពចំណីអាហារដែលវាផ្ដល់សារៈសំខាន់ណាស់សម្រាប់បណ្ដាអាជីវកម្មនានាដែលយើងគិតអំពីចំណូលចំណេញរបស់យើងហើយយើងក៏គិតអំពីសុខភាពរបស់អ្នកប្រើប្រាស់ហើយនៅពេលដែលយើងគិតអំពីអ្នកប្រើប្រាស់ធ្វើឲ្យដំណើរការអាជីវកម្មរបស់យើងកាន់តែមាននិរន្តរភាពហើយយើងមានឱកាសសម្រាប់ការពង្រីកខ្លួនទៅកាន់ទីផ្សារនៅក្នុងស្រុកនិងក្រៅស្រុកទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីកិច្ចសម្ភារសេដ្ឋកិច្ចថ្ងៃនេះក៏បានឈានមកដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកនៅក្នុងថ្ងៃបន្តទៀតយើងខ្ញុំសន្យាថានឹងលើកយកនូវប្រធានបទសំខាន់សំខាន់ចែករំលែកទាំងចំណេះដឹងនិងបទពិសោធន៍ជូនទៅដល់លោកអ្នកជាបន្តខណៈនេះនឹងខ្ញុំសដាវ័នរួមជាមួយនឹងវាគ្មិនកិត្តិយសនិងក្រុមការងារសូមអរគុណសូមគោរពលា